តើអាចយកកូរ៉ាននេះមកធ្វើជាមូនីកាបានឬអត់យើឃើញថាពាក់ព័ន្ធនឹងបញ្ហាហ្នឹងជាទូទៅអ៊ុលម៉ាអ៊ីស្លាមគាត់ថាមិនបញ្ហាទេការយកកូរ៉ានមកធ្វើជាមូនីកាព្រោះយើឃើញថាកូរ៉ានសំខាន់ឲ្យបានបែងចែកដល់អ្នកក្រហើយបើជាមូនោះគាត់អញ្ជើញទាំងអ្នកក្រទាំងអ្នកមានចូលរួមគឺមិនបញ្ហាទេមិនបញ្ហាទេក្នុងការយកធ្វើជាកម្មវិធីជាមូនីកាប៉ុន្តែយើគិតថាពិសេសចំពោះអ្នកដែលគាត់មានការខ្វះខាតជាពូអ្នកដែលមានលទ្ធភាពទូបីហារ៉ូសក៏ដោយគាត់មិនក៏បីធ្វើទេគាត់ហាក់ដូចជាកំណាញ់ដែលគាត់ចង់កាត់បន្ថយចំណាយខ្លួនឯងលើកម្មវិធីជាមួយវណ្ណិកាកម្មវិធីអាហារពាពីហើយបែរជាយកកូរ៉ាននឹងទោះជាកូរ៉ានគាត់ឬជាងនេះទៅទៀតក៏យកកូរ៉ានគេផ្សេងអ្នកខ្លះមានទេប៉ុន្តែពេលលកាកូននៅរដូវកូរ៉ាននឹងទៅសុំគេមកដើម្បីយកមកធ្វើជាមួយវណ្ណិកាកាលនេះឃើញថាបើអ្នកក្រមិនបញ្ហាទេប៉ុន្តែបើអ្នកមានគាត់ហាក់ដូចជាមនុស្សកំណាញ់គាត់ហាក់ដូចជាមនុស្សកំណាញ់ទោះបីថាធ្វើសាប៉ុន្តែយើឃើញថាគាត់អាចដូចជាចង់កេងចំណេញពីកូរ៉ាននឹងសម្រាប់កាត់បន្ថយការចំណាយរបស់គាត់តែយើងគិតថាគាត់គួរទុកឱកាសបើសិនបើចង់ទុកឲ្យគួរទុកឲ្យអ្នកក្រហើយអ្នកមានគាត់ក៏បីធ្វើកូរ៉ានផ្សេងដល់ឡាយសម្រាប់ខ្លួនឯងហើយធ្វើវ៉ាលីម៉ាធ្វើអាហារពីពីផ្សេងជាការល្អប្រសើរអញ្ចឹងបញ្ហានឹងជាទូទៅហារ៉ូសទេប៉ុន្តែបើសិនបើយើងយកជាភាពល្អប្រសើរគឺចំពោះអ្នកក្រីក្រយើឃើញថាមិនបញ្ហាទេប៉ុន្តែចំពោះអ្នកមានគឺបើគាត់មានលទ្ធភាពធ្វើខ្លួនឯងអាហារពីពីផ្សេងវាជាការល្អប្រសើរវាជាការល្អប្រសើរ